តំណាងគជនយទីគោរពក្រសួងការបរទេសនិងសហប្រតបត្តិការអន្តរជាតិនៅកម្ពុជាបានជិញសិក្ដីប្រកាសព័ត៌មានភ្លើកាអំពីការរៀបចំកិច្ចប្រជុំចុងក្រោយរដ្ឋមន្ត្រីការបរទេសអាស៊ានដែលធ្វើឡើងចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែកុម្ភៈឆ្នាំ2022ក្នុងមុខនេះនៅរាជធានីភ្នំពេញដែលมีการចូលរួមដោយផ្ទាល់និងតាមប្រព័ន្ធវីដេអូនេះបាទតាមសិក្ដីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Freshnews ទទួលបាន ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅកម្ពុជាបានចេញសេចក្តីប្រកាសផ្លូវការអំពីការៀបចំកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីការបរទេសអាស៊ានហៅកាត់ថា AMMR ពីថ្ងៃទី15ដល់ថ្ងៃទី17ខែកុម្ភៈឆ្នាំ2022ខាងមុខនៅរាជធានីភ្នំពេញដោយមានការចូលរួមដោយផ្ទាល់និងតាមប្រព័ន្ធវីដេអូតាមសេចក្តីប្រកាសដែលបណ្ដាញព័ត៌មាន Freshnews ទៅទូបានបញ្ជាក់ឲ្យដឹងថាលោកអឧបនជរមន្ត្រីប្រាក់សុខុនរដ្ឋ មន្ត្រីការបរទេសនឹងសហប្រតិបត្តិការអន្តរជាតិនឹងអញ្ជើញដឹកនាំកិច្ចប្រជុំចង្អៀតថ្នាក់រដ្ឋមន្ត្រីនេះកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីការបរទេសអាស៊ាននឹងពិនិត្យមើល lang វែងនៃការសម្ដែងនេនីរបស់ថ្នាក់ដឹកនាំនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី38និងលើកទី39ធ្វើការផ្លាស់ប្តូរទស្សនៈគ្នាលើមជ្ឈបាយដើម្បីពង្រឹងបានថែមទៀតតំណែងតំណងខាងក្រៅជាមួយដៃគូសន្តិនិនេនីខណៈពេលថៃរេសានឹងលើកកំពូល មជ្ឈភាពសាមគ្គីភាពនិងឯកភាពអាស៊ានព្រមទាំងកិច្ចពិភាក្សាគ្នាអំពីរបៀបនិងវិធីសាស្ត្រដើម្បីគកកិច្ចខិតខំប្រឹងប្រែងរួមគ្នាក្នុងការកសាងសហគមន៍អាស៊ានមួយដែលកាន់តែធន់រងមាំឡើងប្រកបដោយធមពលពុពេញដោយសន្តិភាពនិងវិបល្លាភាពលោកអបនិជ្ជរដ្ឋមន្ត្រីប្រសុខុននឹងជម្រាបជូនអំពីសមត្ថភាពសំខាន់ៗដែលនឹងត្រូវសម្រាប់បានក្នុងអំឡុងពេលភៀបជាប្រធានអាស៊ានរបស់ក កំពជាបក្រោមមូលប័ត្រអាស៊ានរួមគ្នាធ្វើដោះស្រាយបញ្ហាប្រចាំទាំងអស់គ្នាដើម្បីឆ្លើយតបទៅនឹងបញ្ហាប្រចាំជាយុទ្ធសាស្ត្រដល់កំពុងកាត់ឡើងនៅក្នុងតំបន់រូមៀនការគ្រប់គ្រងជំងឺរាតត្បាត Covid-19 ប្រកបដោយប្រសិទ្ធភាពនិងដំណើរការស្ដារឡើងវិញប្រកបដោយបរិយាប័ន្ន ការប្រកួតប្រជែងភូមិសាស្ត្រនយោបាយបញ្ហាជាប្របេនីនិងមិនប្របេនីដែលមានស្រាប់ក្នុងការពង្រឹងភាពស្អិតរមួតមជ្ឈភាពនិងភាពធន់រងមាំរបស់អាស៊ានកំណុំមកកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីការបរទេសអាស៊ាន AMMR ដែលគ្រោងរៀបចំធ្វើនៅថ្ងៃទី18ដល់ថ្ងៃទី19ខែមករាឆ្នាំ2022នៅក្នុងខេត្តសៀមរាបត្រូវបានលើកពេលក្រសួងការបរទេស ធ <an indo by wastIP> <tas those up> <thatPIAN> well, ្លាប់បានបញ្ជាក់ថាការលើកពេលនេះដោយមូលហេតុរដ្ឋមន្ត្រីការបរទេសអាស៊ានជាច្រើនរូបមានការលំបាកក្នុងការធ្វើដំណើរមកចូលរួមក្នុងកិច្ចប្រជុំខាងលើកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីការបរទេសអាស៊ាន AMMR គឺជាកិច្ចប្រជុំមួយក្នុងចំណោមកិច្ចប្រជុំសំខាន់ៗចំនួន4ពេលកម្ពុជាធ្វើជាប្រធានអាស៊ានសម្រាប់ឆ្នាំ2022មុនពេលដែលកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីការបរទេសអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធលើកទី55 តើធ្វើឡើងចាប់ពីថ្ងៃទី31ខែកក្កដាដល់ថ្ងៃទី6ខែសីហាកិច្ចប្រជុំចងទៀតរដ្ឋមន្ត្រីការពាជាតិអាស៊ានដែលត្រូវធ្វើឡើងនៅខែវិច្ឆិកានិងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40និងលើកទី41ដែលគ្រោងធ្វើឡើងនៅខែវិច្ឆិកាដូចនេះដែរនោះ